មកដឹងពីអាពាហ៍ពិពាហ៍8ប្រភេទនេះគឺងាយជួបគ្រោះថ្នាក់ណាស់ខាងក្រោមនេះយើងខ្ញុំនឹងបង្ហាញអ្នកពីអាពាហ៍ពិពាហ៍ដែលងាយមានគ្រោះថ្នាក់តើមានអ្វីខ្លះទៅនៅពេលដែលអ្នករំពឹងខ្លាំងទៅលើជីវិតអាពាហ៍ពិពាហ៍ដោយចង់បានជីវភាពល្អឥតខ្ចោះខ្លាំងក្រោយពេលដែលរៀបការរួចនោះអ្នកនឹងងាយដួលជាទីបំផុតព្រោះនៅពេលដែលអ្នករំពឹងខ្លាំងពេកនឹងមិនអាចសមដោយបំណងឡើយនៅពេលដែលអ្នកមានតែរឿងបន្តិចបន្តួចអ្នកនឹងទ្រាំមិនបានដោយងាយដើរដល់ផ្លូវបំបែកណាស់នៅពេលដែលអ្នករំពឹងខ្លាំងទៅលើបាមៈសងខាងមានន័យថានៅពេលដែលជួបនឹងបញ្ហាអ្នកទាំងពីរបែរជាមិនពិភាក្សាគ្នារកវិធីដោះស្រាយទេបែរជារត់រកបាមៈរៀងៗខ្លួនឲ្យជួយទៅវិញនេះគឺជាមុខសញ្ញាដែលបង្ហាញថាអាពាហ៍ពិពាហ៍របស់អស់លោកអ្នកនឹងងាយវិនាសខ្លាំងណាស់ព្រោះអ្នកទាំងពីររស់នៅជាមួយគ្នាបើមិនជឿជាក់គ្នាទេនោះនឹងមិនអាចនៅជាមួយគ្នាបានយូរឡើយនៅពេលដែលអាពាហ៍ពិពាហ៍អ្នកមានភាពសន្សំសំចៃខ្លាំងមានន័យថាអ្នកមិនហ៊ានចំណាយច្រើនសន្សំហួសហេតុពេកនឹងធ្វើឲ្យអ្នកទាំងពីរមិនអាចរស់នៅជាមួយគ្នាបានយូរឡើយនៅពេលដែលអ្នកមានជំងឺសង្ស័យខ្លាំងនោះជីវិតថ្មីអ្នកនឹងងាយជួបនឹងបញ្ហាណាស់ដោយអ្នកមិនអាចរស់នៅជាមួយគ្នាបានទេព្រោះបញ្ហាតែងតែកើតឡើងរាល់ថ្ងៃដោយសារតែគ្មានភាពជឿជាក់លើគ្នាបើអ្នកតែងតែបង្អាប់ស្វាមីអ្នកនៅចំពោះមុខអ្នកដទៃនោះគ្រួសារមួយនេះនឹងមិនអាចបន្តបានឡើយព្រោះអ្នករើសខ្លាំងពេកថែមទាំងមិនបានផ្ដល់មុខមាត់ដល់ស្វាមីអាពាហ៍ពិពាហ៍ដែលមើលធ្ងន់លើការងារក៏ងាយវិនាសដែរព្រោះអ្នកមិនមានពេលសម្រាប់គ្នាដោយមានពេលតែលើការងារជាហេតុដែលធ្វើឲ្យអ្នកពិបាកនៅក្នុងការចោះសម្រងគ្នាណាស់ដូច្នេះបើអ្នកមិនចង់ឲ្យអាពាហ៍ពិពាហ៍អ្នកឆាប់ជួបនឹងគ្រោះថ្នាក់អ្នកគួរតែជៀសវាងពីទម្រង់អាពាហ៍ពិពាហ៍ខាងលើនេះ